ខ្ញុំឌីណាសូមជម្រាបសួរដល់អស់លោកអ្នកស្ដាប់ជាទីមេត្រីសូមឲ្យលោកអ្នកបានប្រកបដោយព្រះគុណនិងសេចក្តីសុខសាន្តអំពីព្រះដ៏ជាព្រះវរបិតានិងពីព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងរាល់គ្នានិងខ្ញុំមានអំណរណាស់ដែលបានវិលមកជួបលោកអ្នកសាជាថ្មីនៅក្នុងនាទីសុខភាពនេះម្ដងទៀតហើយនៅថ្ងៃនេះនាងខ្ញុំសូមលើកយកមេរៀនថ្មីមួយទៀតដែលមានចំណងជើងថាសេចក្តីស្រឡាញ់ដែលនាំមកនូវការផ្លាស់ប្ដូរចា៎នៅក្នុងមេរៀនថ្ងៃនេះខ្ញុំនឹងជម្រាបជូនដល់លោកអ្នកស្ដាប់ពីប្រភេទនៃសេចក្តីស្រឡាញ់តើសេចក្តីស្រឡាញ់មានប៉ុន្មានប្រភេទអ្វីខ្លះចា៎ដើម្បីឲ្យលោកអ្នកបានជ្រាបពីចម្លើយនេះនាងខ្ញុំសូមគោរពអញ្ជើញលោកអ្នកតាមដានស្ដាប់មេរៀនសុខភាពរបស់យើងខ្ញុំដែលនិយាយពីសេចក្តីស្រឡាញ់នាំមកនូវការផ្លាស់ប្ដូរដូចតទៅចា៎មានស្វាមីភរិយាមួយគូកំពុងទស្សនាទូរទស្សន៍ក្នុងកម្មវិធីសំណេះសំណាលដ៏មានប្រជាប្រិយភាពមួយអ្នករៀបចំកម្មវិធីក៏ចូលទៅក្នុងកិច្ចសន្ទនាយ៉ាងរស់រវើកមួយជុំវិញនិយមន័យនៃសេចក្តីស្រឡាញ់រួចក៏ប្រកាសថាមិនថាសេចក្តីស្រឡាញ់ចេញបញ្ជាបែបណានោះទេគឺសុទ្ធតែត្រូវទាំងអស់រួចនាងបន្តទៀតថាសេចក្តីស្រឡាញ់មានន័យថាអ្នកនឹងមិនដែលត្រូវនិយាយថាសោកស្ដាយនោះទេរួចអ្នកដឹកនាំកម្មវិធីក៏បញ្ចេញគោលគំនិតរបស់នាងថាសេចក្តីស្រឡាញ់ដែលគ្មានការបង្ខិតបង្ខំគឺត្រឹមត្រូវជានិច្ចហើយជាងនេះទៅទៀតអាពាហ៍ពិពាហ៍មិនមែនជាកាតព្វកិច្ចឡើយនាងបានបញ្ចប់កម្មវិធីដោយនិយាយថាខ្ញុំត្រូវតែស្រឡាញ់ខ្លួនឯងជាងមុននឹងខ្ញុំអាចស្រឡាញ់អ្នកដទៃបានសេចក្តីស្រឡាញ់ត្រូវតែអាត្មានិយមអញ្ចឹងហើយកម្មវិធីសំណេះសំណាលបានបញ្ចប់ទៅហើយកម្មវិធីព័ត៌មានពេលល្ងាចក៏ចូលមកដល់មានសេចក្តីរាយការណ៍ពីការស្លាប់នៅតាមដងផ្លូវធំៗឃាតកម្មបាតុកម្មការផ្លាស់ប្ដូររបបនយោបាយហើយនិងសង្គ្រាមព័ត៌មានបានបញ្ចប់ទៅដោយរឿងមួយនិយាយអំពីមនុស្សពីមន្ទីរពេទ្យចាស់ជរាម្នាក់មានអ្នកជំងឺម្នាក់ដែលប្រហែលជានឹងមិនបានត្រឡប់ទៅផ្ទះវិញបានរួចបានគេសម្ភាសបរិសុទ្ធចំណាស់ម្នាក់បាននិយាយរៀបរាប់អំពីការស្លាប់របស់ភរិយាគាត់កាលពីប្រហែលឆ្នាំមុនថាជើងនៃម្ខាងត្រូវកាត់ចោលខ្ញុំបានមើលថែនាងអស់រយៈពេល9ឆ្នាំគេប្រាប់ខ្ញុំថាខ្ញុំមិនអាចថែនាងបាន1ខែផងព្រោះខ្ញុំជាជនពិការតែខ្ញុំអាចថែបាន9ឆ្នាំនាងស្អាតណាស់រាល់ព្រឹកខ្ញុំតែងដាស់នាងស្លៀកពាក់ឲ្យនាងហើយយកនាងទៅក្រៅដោយដាក់នាងក្នុងរទេះរុញការជំងឺនាងកាន់តែធ្ងន់ធ្ងរទៅខ្ញុំបញ្ចុកអាហារនាងមិនជាបន្ទុកអ្វីទេសម្រាប់ខ្ញុំរយៈពេល9ឆ្នាំដូចជាលឿនណាស់នាងអស្ចារ្យណាស់ទីបំផុតនាងបានស្លាប់ដោយសារជំងឺមហារីកប៉ុន្តែនាងមិនដែលត្អូញត្អែទេអស្ចារ្យណាស់បរិសុទ្ធចំណាស់រូបនេះមិនបានប្រើពាក្យថាស្រឡាញ់សោះប៉ុន្តែមិនបាច់និយាយក៏បានដែរព្រោះអត្ថន័យរបស់សេចក្តីស្រឡាញ់នោះគាត់បានរៀបរាប់អស់ទៅហើយសេចក្តីស្រឡាញ់មិនមែនជាសភាពអាត្មានិយមទេវាពិតជាផ្ទុយគ្នាស្រឡះទៅនឹងនិយមន័យនៃសេចក្តីស្រឡាញ់មុននេះចាចំណុចទី1តើព្រះគម្ពីរចែងយ៉ាងដូចម្តេចខ្លះអំពីប្រភេទផ្សេងៗនៃសេចក្តីស្រឡាញ់ចាសេចក្តីស្រឡាញ់ philia គឺជាសេចក្តីស្រឡាញ់កក់ក្ដៅបែបមិត្តភាពព្រះគម្ពីរប្រើពាក្យ philia នៅពេលពណ៌នាពីក្រុមជំនុំ Philadelphia ដែលសរបញ្ជាក់ដោយសេចក្តីស្រឡាញ់ក្នុងភាពជាបងប្អូនសេចក្តីស្រឡាញ់ eros កើតឡើងពីការតាក់ទាញនិងប្រាថ្នាចង់បានមនុស្សដែលគេស្រឡាញ់គឺតាមចិត្តរបស់ខ្លួនទោះបីពាក្យថា eros មិនមានឃើញប្រើនៅក្នុងព្រះគម្ពីរក៏ពិតមែនប៉ុន្តែព្រះគម្ពីរបានពណ៌នាពីប្រភេទនៃសេចក្តីស្រឡាញ់នេះជាច្រើនកន្លែងដូចជានាងកូម៉ឺដែលជាភរិយាមិនស្មោះត្រង់របស់លោកហូសេនិងស្ដេចសាឡូមោនដែលមានសេចក្តីស្រឡាញ់ហើយមានទំនាក់ទំនងរួមភេទជាមួយស្ត្រីរាប់រយអ្នកជាដើមចំណុចទី2សេចក្តីស្រឡាញ់អាកាពេសេចក្តីស្រឡាញ់អាកាពេគឺគ្មានលក្ខខណ្ឌបង្ហាញដោយការស្រឡាញ់ដល់អ្នកដែលមិនគួរឲ្យស្រឡាញ់សប្បុរសមិនគិតពីប្រយោជន៍ផ្ទាល់ខ្លួនមានការលះបង់ផ្ទាល់ខ្លួនសេចក្តីស្រឡាញ់អាកាពេគឺជាប្រភេទសេចក្តីស្រឡាញ់ដែលសំខាន់ជាងគេបំផុតវាមានមូលដ្ឋានលើគោលការណ៍នៃសេចក្តីស្រឡាញ់របស់ព្រះមិនមែនតាមតែអារម្មណ៍និងតណ្ហាម្យ៉ាងប៉ុណ្ណោះទេនេះជាសេចក្តីស្រឡាញ់ដែលពណ៌នាដោយព្រះយេស៊ូវគ្រីស្ទថាប៉ុន្តែខ្ញុំប្រាប់អ្នករាល់គ្នាថាត្រូវស្រឡាញ់ពួកខ្មាំងសត្រូវត្រូវឲ្យពរដល់អ្នកណាដែលប្រតិចផ្ដាសាត្រូវប្រព្រឹត្តល្អនឹងអ្នកណាដែលស្អប់អ្នករាល់គ្នាហើយត្រូវអធិដ្ឋានឲ្យអ្នកណាដែលធ្វើទុកបៀតបៀនដល់អ្នករាល់គ្នាវិញវាជាប្រភេទនៃសេចក្តីស្រឡាញ់ដែលថាត្រូវឲ្យស្រឡាញ់គ្នាដូចជាខ្ញុំបានស្រឡាញ់អ្នករាល់គ្នាដែរចាចំណុចទី3ការស្រឡាញ់អ្នកជិតខាងឲ្យដូចខ្លួនឯងនាងម៉ាធីកំពុងស្វែងយល់ពីសេចក្តីស្រឡាញ់ប្រភេទនេះនៅពេលដែលប្រញាប់ចូលទៅមន្ទីរពេទ្យផ្ទះមួយដើម្បីសួរសុខទុក្ខនាងBeverly ជាអ្នកជំងឺនោះនាង Mathy យល់ថាគ្រូពេទ្យកំពុងមមាញឹកពេកមិនអាចមើលថែនៅសេចក្តីត្រូវការទាំងអស់របស់នាង Beverly បានទេខណៈដែលនាង Mathy សង្កេតឃើញស្ថានភាពដូចនោះនាងចាប់ផ្ដើមមានសេចក្តីអាណិតចំពោះនាង Beverly ដែលមិនអាចធ្វើអ្វីកើតនាងកំពុងឈឺជាទម្ងន់ ត
តែងស្រែកធ្ងរសំបីតែកម្រើកខ្លួនតែបន្តិចបន្តួចក្តីកំពុងតែស្រេកទឹកតែមិនអាចយកកែវមកដាក់ចិត្តឬយកបំពង់បឺតមកបញ្ចូលមាត់នាងបានហើយក៏មិនអាចទទួលទានអាហារដោយខ្លួនឯងបានពេលនោះឯងនាងម៉ាទីក៏លុបគម្រោងដ៏មមាញឹកនាពេលរសៀលរបស់នាងដើម្បីទៅបម្រើសេចក្តីត្រូវការរបស់នាង Beverly វិញនាងម៉ាទីចាប់ទៅយកថ្នមបញ្ចូលបបោមាត់ដ៏ក្រៀមរបស់នាង Beverly ដើម្បីក្រេបទឹកត្រជាក់រួចបញ្ចុកអាហារដល់នាង Beverly យ៉ាងអត់ធ្មត់នាង Beverly មានការពិបាកសូម្បីតែទំពាអាហារនាងម៉ាទីជួយឆ្លើយទូរស័ព្ទឲ្យនាងរៀបកម្រាលពុកហើយដណ្ដប់ភួយដើម្បីរក្សាភាពកក់ក្ដៅហើយជួយរៀបចំបន្ទប់ឲ្យមានរបៀបរៀបរយកំណត់របស់ម៉ាធីបានគិតទៅដល់ព្រះបន្ទូលរបស់ព្រះយេស៊ូវដែលទ្រង់បានមានព្រះបន្ទូលថាដែលអ្នករកគ្នាបានធ្វើការទាំងនោះដល់អ្នកតូចបំផុតក្នុងពួកបងប្អូនយើងនេះនោះឈ្មោះថាបានធ្វើដល់យើងដែរហើយនាងក៏គិតយ៉ាងដូចនេះទៀតថាប្រសិនបើខ្ញុំជាអ្នកស្ថិតនៅក្នុងស្ថានភាពដ៏ទន់ខ្សោយរបស់នាង Beverly វិញម្ល៉េះខ្ញុំច្បាស់ជាដឹងគុណខ្លាំងណាស់បើមាននរណាម្នាក់ធ្វើការទាំងនេះឲ្យខ្ញុំអស់លោកអ្នកស្ដាប់ជាទីមេត្រីក្រោយមកនាងម៉ាធីបានដឹងថាការដែលនាងជួយថែរក្សានាង Beverly នៅរុស្ស៊ីនោះគឺជាផ្នែកមួយនៃគម្រោងរបស់ព្រះនៅក្នុងបន្ទប់មន្ទីរពេទ្យដ៏ស្ងប់ស្ងាត់នោះនាងម៉ាធីបានយល់ឃើញថាដើម្បីស្រឡាញ់អ្នកជិតខាងរបស់អ្នកដោយខ្លួនឯងមានន័យថាការថែរក្សាចំពោះនរណាម្នាក់ដោយដែលយើងចង់ឲ្យគេថែយើងវិញដែរជាញឹកញាប់ការនិយាយអំពីពាក្យនេះដែលយើងហៅថាសេចក្តីស្រឡាញ់ជារឿងងាយស្រួលណាស់ប៉ុន្តែរឿងយកកលការនៃសេចក្តីស្រឡាញ់មកដាក់នៅក្នុងជីវិតផ្ទាល់ខ្លួនទៅជារឿងមិនងាយស្រួលសម្រាប់យើងមួយចំនួនជាញឹកញាប់យើងគិតថាយើងរវល់ពេកព្រះជាម្ចាស់ត្រូវការក្រុមអ្នកមានជំនឿរបស់ទ្រង់ដែលមានព្រលឹងវិញ្ញាណឲ្យទៅផ្ដល់ការស្រឡាញ់ចំពោះកូនចៅលោកីរបស់ទ្រង់ដែលមានសេចក្តីត្រូវការសូម្បីតែនៅពេលដែលមិនងាយនឹងធ្វើការនោះក៏ដោយព្រះគម្ពីរក៏បានប្រាប់យើងដែរថាត្រូវឲ្យស្រឡាញ់អ្នកជិតខាងដោយខ្លួនឯងព្រះគម្ពីរម៉ាកុសជំពូកទី12ខ31នេះគឺជាឧទាហរណ៍មួយទៀតនៃសេចក្តីស្រឡាញ់ប្រភេទអាកាពេចំណុចទី4សេចក្តីស្រឡាញ់បែបអាត្មានិយមនិងសេចក្តីស្រឡាញ់ដែលចេះលះបង់សេចក្តីស្រឡាញ់បែបអាត្មានិយមគឺរឿងទូទៅពោលគឺជាប្រភេទធម្មតានៃសេចក្តីស្រឡាញ់ដែលមនុស្សលោកភាគច្រើនជ្រើសយកសេចក្តីស្រឡាញ់បែបអាត្មានិយមមានសញ្ញាសម្គាល់ដោយភាពប្រកួតប្រជែងញៀនដែលគិតអំពីអញមុនលោភលន់ពុករលួយលំអៀងស្វែងរកតែសិទ្ធិរបស់ខ្លួនជានិច្ចការគិតបែបនេះគឺបណ្ដាលមកពីស្ដេចនៃភាពខ្មាំងងឹតសេចក្តីស្រឡាញ់បរិសុទ្ធមិនអាចចេញផ្លែផ្កាពីឫសគល់នៃការស្រឡាញ់បែបអាត្មានិយមទេប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមធ្វើដំណើរក្នុងសេចក្តីជំនឿនៃព្រះហើយត្រូវបានដឹកនាំដោយព្រះវិញ្ញាណបរិសុទ្ធនោះយើងនឹងឃ្លាតចាកចេញពីសេចក្តីស្រឡាញ់បែបអាត្មានិយមទៅឯសេចក្តីស្រឡាញ់ដែលចេះលះបង់ចំពោះព្រះជាម្ចាស់និងចំពោះអ្នកដទៃយើងហៅការនេះថាជាសេចក្តីស្រឡាញ់ដែលនាំឲ្យមានការផ្លាស់ប្ដូរវាជាប្រភេទនៃសេចក្តីស្រឡាញ់ដែលពិបាកនឹងទទួលបានណាស់ប៉ុន្តែជាសេចក្តីស្រឡាញ់ដែលវិសេសបំផុតវាមិនមែនគ្រាន់តែជាសេចក្តីស្រឡាញ់ដែលចេះតែនិយាយនោះទេតែជាសេចក្តីស្រឡាញ់ដែលមានការប្រព្រឹត្តនឹងក្នុងសេចក្តីពិតយើងមានតួនាទី2នៅក្នុងសេចក្តីស្រឡាញ់ទី1ត្រូវធានាឲ្យបានថាយើងត្រូវបានចិញ្ចឹមបីបាច់ដោយឫសគល់នៃសេចក្តីស្រឡាញ់ដែលនាំមកនៅឲ្យមានការផ្លាស់ប្ដូរនិងទី2ត្រូវបង្កើនជំនាញក្នុងការបង្ហាញនៅសេចក្តីស្រឡាញ់នោះដូច្នេះតែយើងចាប់ផ្ដើមដោយវិធីណាយើងទទួលសេចក្តីស្រឡាញ់នេះជាអំណោយឥតគិតថ្លៃពីប្រភពនៃសេចក្តីស្រឡាញ់ទាំងអស់ពោលគឺពីព្រះជាម្ចាស់លោកសាវកយូហានមានប្រសាសន៍ប្រាប់យើងថាឯអស់អ្នកណាដែលមានសេចក្តីស្រឡាញ់នោះឈ្មោះថាមកពីព្រះហើយក៏ស្គាល់ទ្រង់ដែរតែអ្នកណាដែលគ្មានសេចក្តីស្រឡាញ់នោះមិនស្គាល់ព្រះវិញពីព្រោះព្រះទ្រង់ជាសេចក្តីស្រឡាញ់នោះឯងព្រះយេស៊ូវមិនគ្រាន់តែស្រឡាញ់យើងរហូតដល់សុគតជំនឿយើងនោះទេប៉ុន្តែប្រជញ្ញរបស់ទ្រង់នៅលើផែនដីនេះគឺជាគំរូមួយអំពីវិធីដែលយើងអាចស្រឡាញ់ក្នុងគ្រប់កលៈទេសៈនៃជីវិតផងដែរសេចក្តីស្រឡាញ់បែបអាកាពេគឺជាសេចក្តីស្រឡាញ់ដែលឈោងដៃទៅជួយនេះគឺជាសេចក្តីស្រឡាញ់ដែលយើងអាចចែករំលែកជាមួយអ្នកដទៃបាននៅពេលដែលយើងបានចែករំលែកយើងពិតជាបានធ្វើឲ្យគេស្គាល់ព្រះជាម្ចាស់ពីព្រោះសេចក្តីស្រឡាញ់គឺជាលក្ខណៈសម្បត្តិដ៏ចម្បងរបស់ទ្រង់លោកនេះអាចចោទជាសំណួរថាតើធ្វើដូចម្ដេចទើបយើងអាចស្រឡាញ់ដោយដែលព្រះគ្រីស្ទបានស្រឡាញ់ទៅហើយតើព្រះយេស៊ូវទ្រង់បង្រៀនសេចក្តីស្រឡាញ់ដោយវិធីណាខណៈពេលដែលព្រះអង្គយាងតាមផ្លូវដើរហុយដោយទូលីនៅលើផែនដីនេះ
ចាចំណុចទី5សេចក្តីស្រឡាញ់ដែលឈោងទៅជួយមានរឿងបុរាណមួយស្ដីពីសាសាមរីល្អម្នាក់ប្រាប់ពីដំណើររឿងដែលជាអ្នកដំណើរម្នាក់ជាសាដែលគេស្អប់ខ្ពើមបំផុតបានចូលទៅជួយបរិសម្នាក់ដែលត្រូវគេប្លន់យកទ្រព្យហើយដេកដួលម្នាក់ឯងនៅតាមដងផ្លូវនៅវារហោស្ថានចន្លោះក្រុងយេរូសាឡឹមនិងក្រុងយេរីកូទោះបីជាមានអ្នកដឹកនាំសាសនាពីរនាក់បានដើរហួសទៅក៏ដោយតែបរិសសាមារីសុខចិត្តលើកបរិសដែលរងរបួសដាក់លើខ្នងលារបស់គាត់ហើយយកទៅព្រានសំណាក់មើលថែគាត់វិញនេះគឺជាសេចក្តីស្រឡាញ់ដែលឈោងទៅជួយតើអ្នកធ្លាប់ឃើញនរណាម្នាក់ដែលស្ថិតនៅក្នុងសេចក្តីត្រូវការជាខ្លាំងហើយអ្នកមានអារម្មណ៍ពិបាកនឹងសម្រេចចិត្តថាគួរឈប់ជួយឬគួរបន្តដំណើរទៀតដែរឬទេបន្ទាប់មកតើអ្នកសម្រេចចិត្តធ្វើអ្វីព្រះយេស៊ូវនៅក្នុងបេសកកម្មព្យាបាលរបស់ទ្រង់បានឈោងទៅកាន់មនុស្សមិនមែនតែម្នាក់នោះទេប៉ុន្តែរាប់ពាន់នាក់ព្រះអង្គបានពោលមនុស្សដែលត្រូវបានគេកេងប្រវ័ញ្ចជនក្រីក្រមនុស្សខ្វាក់មនុស្សពិការមនុស្សខ្លងមនុស្សក្រៀមក្រំមនុស្សមានបាបហើយនឹងមេតបនៃពួកត្រួតត្រាសាសរបស់ព្រះអង្គឥឡូវនេះច្រើនសតវត្សកន្លងមកហើយព្រះយេស៊ូវបានឈោងមកដល់អ្នកហើយនឹងខ្ញុំវិធីដ៏ល្អបំផុតដែលយើងអាចឆ្លើយតបទៅនឹងសេចក្តីស្រឡាញ់របស់ព្រះអង្គគឺតាមរយៈការស្រឡាញ់អ្នកដទៃពោលគឺស្ត្រីមេម៉ាយក្មេងកំព្រាឪពុកម្ដាយរបស់យើងកូនចៅរបស់យើងគ្រួសារដែលមានតែឪពុកម្ដាយអ្នកជាប់ឃុំឃាំងអ្នកញៀនថ្នាំក្រុមអន្តពាលហើយនឹងសត្រូវដែលធ្វើឲ្យយើងឈឺចាប់ជាដើមគឺជាព្រះទេដែលប្រទាននូវឆន្ទៈខ្លាំងក្លាឲ្យស្រឡាញ់ហើយបណ្ដាឲ្យយើងស្រឡាញ់អ្នកដទៃតើអ្នកបានសម្គាល់ឃើញពីរបៀបដែលព្រះជំរុញយើងឲ្យចេះជួយអ្នកដទៃឲ្យធ្វើកិច្ចការដែលបង្ហាញពីសេចក្តីស្រឡាញ់ដែរឬទេព្រះពោលទ្វេដងនឹងបានមកគឺដល់អ្នកដែលទទួលនិងអ្នកដែលឲ្យវាអាចជាឱកាសសេចក្តីស្រឡាញ់ដ៏អស្ចារ្យមួយក៏ថាបានតើព្រះជាម្ចាស់ពិតជាត្រូវការយើងឲ្យស្រឡាញ់ដល់អ្នកដទៃសម្រាប់ទ្រង់ឬតើព្រះអង្គបានតាំងយើងឲ្យធ្វើជាជំនួយការដែលមានសេចក្តីស្រឡាញ់របស់ទ្រង់ឬពេលខ្លះព្រះជាម្ចាស់ទ្រង់ជំរុញយើងឲ្យធ្វើសកម្មភាពដែលបង្ហាញពីសេចក្តីស្រឡាញ់ដើម្បីបំពេញទៅតាមសំណើអធិដ្ឋានណាមួយរឿងនេះបានកើតឡើងចំពោះអ្នកនាងផាមនៅរសៀលមួយកាលនាងកំពុងបើកបរទៅផ្ទះជាមួយមិត្តភក្តិម្នាក់រថយន្តរបស់នាងចេះតែឈប់ចេះតែចង់បរទៅកាន់ទិសដៅផ្សេងខុសពីគម្រោងរបស់នាងក៏ស្រដីទៅមិត្តរបស់នាងថាយើងប្រហែលជាត្រូវទៅហាងបោកគក់ដោយខ្លួនឯងហើយពេលនេះខណៈពេលដែលនាងដើរចូលទៅនាងឃើញមានតែមនុស្សម្នាក់នៅទីនោះពោលគឺជាស្ត្រីដែលទំនងជាមានសេចក្តីត្រូវការអ្វីម្យ៉ាងបន្ទាប់ពីសំណេះសំណាលបានបន្តិចនាងផាមក៏សួរទៅស្ត្រីនោះថាតើមានអ្វីឲ្យខ្ញុំជួយទេស្ត្រីនោះក៏ហូរទឹកភ្នែកហើយស្រដីឡើងថាខ្ញុំមិនដឹងជាទៅផ្ទះដោយវិធីណាទេហើយខ្ញុំបានអធិដ្ឋានសូមឲ្យព្រះបញ្ជូននរណាម្នាក់មកទីនេះយកខ្ញុំទៅផ្ទះផងនាងផាមបានបំពេញតាមសំណើនោះមែនហើយក៏បានឈាងចូលលេងមិត្តថ្មីដែលមានទុក្ខកង្វល់ការមកដល់របស់នាងហាក់ដូចជាបដិហាមួយចំពោះស្ត្រីដែលអនាថានោះចុងសប្តាហ៍បន្ទាប់នាងផាមសប្បាយចិត្តណាស់ដែលបានឃើញមិត្តថ្មីរបស់នាងមកព្រះវិហារស្ត្រីរូបនោះក៏បានចូលរួមសិក្ខាសាលាក្នុងកម្មវិធីឈ្មោះគេហដ្ឋាននៃក្តីសង្ឃឹមនិងសុខភាពនៅក្នុងតំបន់របស់នាងទៀតផងចាព្រះយេស៊ូវទ្រង់ស្រឡាញ់យើងដោយសេចក្តីស្រឡាញ់និងមេត្តាករុណាដ៏អស្ចារ្យនៅពេលដែលយើងដឹងថាព្រះអង្គបានធ្វើអ្វីខ្លះដល់យើងដោយសេចក្តីស្រឡាញ់ដ៏ជ្រាលជ្រៅរបស់ទ្រង់ជាយ៉ាងណានោះយើងមកជាឆ្លើយតបវិញដោយការស្រឡាញ់ព្រះអង្គហើយបង្ហាញការឆ្លើយតបរបស់យើងដោយការឈោងទៅកាន់អ្នកដទៃដោយសេចក្តីស្រឡាញ់យើងស្រឡាញ់ព្រះអង្គពីព្រោះព្រះអង្គស្រឡាញ់យើងមុនពោលគឺព្រះអង្គបានស្រឡាញ់ដោយគ្មានលក្ខខណ្ឌអ្វីទាំងអស់សម្រាប់អស់អ្នកដែលស្រឡាញ់ទ្រង់ឥឡូវនេះនឹងមានអនាគតមួយក្នុងបរិយាកាសនៃសេចក្តីស្រឡាញ់ដ៏អស្ចារ្យពោលគឺស្ថានសួគ៌ថ្មីនិងផែនដីថ្មីដែលមានតែមនុស្សសុចរិតនៅក្នុងនោះសេចក្តីស្រឡាញ់របស់យើងអាចផ្សាយហួសទៅកាន់រង្វង់មនុស្សខាងក្រៅដែលត្រូវការសេចក្តីស្រឡាញ់នេះលោករ៉េនិងនាង Shirley តែងមានសេចក្តីស្រឡាញ់អាណិតចំពោះមនុស្សដែលរស់នៅតំបន់ឆ្ងាយៗដាច់ស្រយាលដែលមិនអាចដើរបាននិងមិនអាចចល័តទៅណាបានឬរំកើខ្លួនពីកន្លែងមួយទៅកន្លែងមួយទៀតបានយ៉ាងលំបាកលំបិនគូស្វាមីភរិយាចូលនិវត្តន៍នេះរីករាយនឹងចំណាយពេលវេលានិងថវិកាដើម្បីធ្វើរទេះរុញសម្រាប់មនុស្សដែលមិនអាចធ្វើចលនារាប់ពាន់នាក់នៅជុំវិញពិភពលោកដែលពួកគេមិនដែលស្គាល់ផងនោះនេះគឺជាសេចក្តីស្រឡាញ់អាកាពេពិតប្រាកដនាងសារ៉ានិងលោករ៉បចូលចិត្តធ្វើការនៅក្នុងផ្ទះបាយមួយសម្រាប់ផ្គត់ផ្គង់មនុស្សស្រីឃ្លានរីឯ Broderick តែងតែសួរសុខទុក្ខអ្នកជាប់គុក
នាង Katy និងលោក Bruce មករៀននៅឯសាលាភាសាមួយនៅអាស៊ីផ្សព្វផ្សាយហើយបម្រើផ្សព្វផ្សាយទៅកាន់មនុស្សដែលមានសេចក្តីត្រូវការផ្នែកព្រលឹងវិញ្ញាណនៅក្នុងកន្លែងរបស់ពួកគេអ្នកផ្សេងទៀតផ្ញើលុយទៅឲ្យជនរងគ្រោះទាំងឡាយដែលពួកគេមិនដែលជួបសេចក្តីស្រឡាញ់តាមចំណាយពេលពោលគឺពីពេលមើលកម្មវិធីទូរទស្សន៍ការដើរផ្សារទិញសម្លៀកបំពាក់និងរបស់តុបតែងផ្ទះការអានប្រឡោមលោកការនិយាយពីនេះពីនោះរាប់ម៉ោងនៅតាមទូរស័ព្ទការកម្សាន្តព្រឹត្តិការណ៍កីឡាការមើលកុនឬវីដេអូនៅតាមផ្ទះហើយនឹងការលេងអ៊ីនធឺណិតឬចំណាយពេលរាប់ម៉ោងលេង Facebook ប៉ុន្តែនៅពេលដែលសេចក្តីស្រឡាញ់របស់ព្រះយេស៊ូវបានចូលមកដល់ក្នុងជីវិតរបស់យើងនោះយើងរកឃើញថាការស្រឡាញ់អ្នកដទៃមានរង្វាន់របស់វាទាំងក្នុងជីវិតនេះនិងក្នុងជីវិតអកលតើបទពិសោធន៍អ្វីដែលអ្នកមានថ្មីៗនេះតកតងទៅនឹងការចេញទៅចែករំលែកសេចក្តីស្រឡាញ់ជាមួយនរណាម្នាក់តើមាននរណាម្នាក់បានបង្ហាញអ្នកនៅសេចក្តីស្រឡាញ់ជាពិសេសដែលធ្វើឲ្យអ្នកមានសេចក្តីអំណរដែរឬទេយើងទាំងអស់គ្នាត្រូវមានសេចក្តីស្រឡាញ់ដែលមិនអាត្មានិយមការដែលត្រូវបានគេស្រឡាញ់មានអំណាចស្ទើរតែមិនអាចស្មានដល់វានាំមកនូវទំនាក់ទំនងដែលប្រសើរសុខភាពការព្យាបាលហើយនឹងសិទ្ធិក្លាយជាចំណែកនៃការអស្ចារ្យដែលកើតពីនគរស្ថានសួគ៌ក្នុងការឆ្លើយតបទៅនឹងការអធិដ្ឋានមានបរិសុទ្ធស្រពាប់ស្រពោនម្នាក់ត្រូវបានគេទុកចោលនៅឯប្រលានយន្តហោះគ្មានសម្បត្តិយន្តហោះគ្មានលុយហើយគ្មានដំណោះស្រាយចំពោះបញ្ហារបស់គាត់បានព្យាយាមចែករំលែកទុក្ខកង្វល់របស់គាត់ជាមួយមនុស្សដែលគាត់មិនស្គាល់ម្នាក់ក្នុងបរិវេណរងចាំនៅក្នុងប្រលានយន្តហោះអ្នកស្ដាប់នោះមិនអាចដោះស្រាយបញ្ហារបស់គាត់បានប៉ុន្តែខណៈពេលដែលនាងប្រញាប់ចាញ់ឲ្យទាន់ជើងយន្តហោះរបស់នាងបានហុចលុយ$20ដោយនិយាយថានេះជារបបបន្តិចបន្តួចយ៉ាងហោចណាស់សម្រាប់ជាអាហាររបស់អ្នកចោះគាត់ក៏បានតបទៅកាន់នាងវិញថាអ្នកពិតជាមានសន្តានចិត្តល្អមែននាងក៏តបវិញថាគឺជាប្រតិរបស់ព្រះជាម្ចាស់ការបង្ហាញសេចក្តីស្រឡាញ់បានមកពីព្រះជាម្ចាស់ចំណុចទី6សេចក្តីស្រឡាញ់ដែលគ្មានលក្ខខណ្ឌគឺជាសេចក្តីស្រឡាញ់អាកាពេការស្រឡាញ់មិត្តភក្តិគ្រួសាររបស់យើងឬសូម្បីតែមនុស្សចម្លែកមិនមែនជារឿងដែលពិបាកនោះទេប៉ុន្តែចុះការស្រឡាញ់មនុស្សដែលស្អប់យើងហើយខុសខើចំពោះយើងនោះការស្រឡាញ់សត្រូវយើងអាចនឹងមិនចូលចិត្តពួកគេប៉ុន្តែយើងនៅតែអាចស្រឡាញ់ពួកគេសម្រាប់ព្រះជាម្ចាស់ចូលផ្ដល់សេចក្តីស្រឡាញ់ហើយចាំមើលមានអ្វីនឹងកើតមានឡើងព្រះយេស៊ូវទ្រង់មានហេតុផលគ្រប់យ៉ាងដើម្បីនឹងស្អប់ព្រមទាំងបដិសេធមនុស្សដែលច្រណែននិងជោគជ័យរបស់ទ្រង់អ្នកដែលធ្វើទុកបុកម្នេញទ្រង់រៀបគម្រោងបំផ្លាញព្រះអង្គហើយទីបំផុតបានឆ្ងាញ់ទ្រង់រីឯជឿឆ្ងាញ់ព្រះអង្គស្រឡាញ់ពួកគេរហូតដល់ថ្នាក់ទូលថ្វាយទៅព្រះបិតាដែលជាព្រះថាសូមអត់ទោសដល់អ្នកទាំងនេះផងត្បិតគេមិនដឹងថាគេធ្វើអ្វីទេសេចក្តីស្រឡាញ់គឺជាឈ្នួននៃការបង្រៀនរបស់ព្រះយេស៊ូវពោលគឺជាប្រភេទនៃសេចក្តីស្រឡាញ់ដែលបំផ្លាស់បំប្រែដែលពិបាកបំផុតសម្រាប់យើងភាគច្រើនយកមកដាក់ក្នុងចិត្តព្រះយេស៊ូវទ្រង់មានបន្ទូលបង្គាប់ថាចូលស្រឡាញ់ខ្មាំងសត្រូវហើយប្រព្រឹត្តល្អនឹងពួកអ្នកដែលស្អប់អ្នករកគ្នាវិញតើអ្នកមានអារម្មណ៍យ៉ាងណាចំពោះការបង្ហាញសេចក្តីស្រឡាញ់ចំពោះមនុស្សដែលមិនបានប្រព្រឹត្តល្អនឹងអ្នកឬពួកគេមិនមែនជាមនុស្សគួរឲ្យចូលចិត្តសោះនោះចូលពិចារណារឿងមួយរបស់នាង Kim ហើយនិងលោក Steve បានឈ្នះឆ្នោតរដ្ឋជាង$1 លានរួចជាការអស្ចារ្យណាស់គាត់បានឈ្នះជាលើកទី2ទៀតតែមានចំនួនតិចជាងមុនដោយបានត្រឹម$100,000គូស្វាមីបានរួចពីបំណុលហើយអាចមានជីវិតយ៉ាងសប្បាយរីករាយដោយមិនមានបញ្ហារឿងលុយកាក់អ្វីទេអ្វីដែល Steve មិនបានដឹងគឺថា Kim កំពុងតែមានសហាយនាងត្រូវការលុយពីប្តីហើយនាងលែងត្រូវការគាត់ទៀតហើយនាងបានសម្រេចចិត្តថានឹងបញ្ចប់បញ្ហារបស់នាងជាអចិន្ត្រៃយ៍នាង Kim បានជួលមនុស្សឲ្យទៅវាយសម្លាប់ Steve ជាប្តីតម្លៃចំពោះការធ្វើឃាតគឺតែ$500ប៉ុណ្ណោះដោយកក់លុយតែ$25សិនខណៈដែលនាងកំពុងរៀបរាប់គម្រោងនាងប្រាប់សហាយនាងតាមទូរស័ព្ទកូនប្រុសរបស់នាងដែលមានអាយុ21ឆ្នាំបានស្ដាប់ឮការសន្ទនានេះនាង Kim ត្រូវបានចាប់ខ្លួនហើយកាត់ទោសពីបទរៀបគម្រោងធ្វើមនុស្សឃាតហើយរកឃើញថាមានកំហុសហើយក៏ត្រូវឃុំខ្លួននៅក្នុងពន្ធនាគារទៅចាអ្វីដែលធ្វើឲ្យអ្នកផងទាំងឡាយអស្ចារ្យក្នុងចិត្តនោះគឺថាលោក Steve នៅតែស្រឡាញ់នាងគឺស្រឡាញ់ដដែលដោយគាត់ទៅសួរសុខទុក្ខនាងនៅក្នុងគុកជាញឹកញាប់គាត់ថែមទាំងចង់ឲ្យគេកាត់បន្ថយទោសរបស់នាងគឺដល់ចំណុចមួយរហូតគាត់ទៅសូមឲ្យរដ្ឋទម្លាក់ការចោទប្រកាន់នាងទាំងអស់ចោលនាង Kim មានសេចក្តីស្ញប់ស្ញែងក្នុងចិត្តជាខ្លាំងចំពោះភក្តីភាពនិងការយកចិត្តទុកដាក់របស់ Steve ចំពោះនាងសេចក្តីស្រឡាញ់របស់គាត់ធ្វើឲ្យនាងប្រេះស្រាំហើយប៉ះពាល់អ្វីមួយយ៉ាងជ្រៅនៅក្នុងខ្លួននាងចាប់ផ្ដើមយល់ថាការលួចមានសហាយរបស់នាងគឺជារឿងដ៏ថោកទាបដែលគ្រាន់តែជាការត្រាប់តាមសេចក្តីស្រឡាញ់ល្អបរិសុទ្ធតែប្រកបដោយអន្តរាយប៉ុណ្ណោះ
ហើយបានប្រិចបានជានាងដាច់ចិត្តបោះបង់មនុស្សម្នាក់ដែលនៅតែបន្តស្រឡាញ់នាងទោះបីជានាងបានធ្វើខុសយ៉ាងនេះទៅហើយដូច្នេះនាងគៀមក៏ចាប់ផ្ដើមស្រឡាញ់ឡើងវិញសន្សឹមសេចក្តីស្រឡាញ់របស់ Steve តាក់ទាញខ្លាំងណាស់បានជាអណ្ដាតភ្លើងនៃសេចក្តីស្រឡាញ់បានឆេះសន្ធៅឡើងជាថ្មីនៅក្នុងចិត្តរបស់នាងនៅពេល Kim បានរួចពីគុក Steve នៅទីនោះចាំស្វាគមន៍នាងត្រឡប់មកផ្ទះវិញទាំងយំទូវិញនាងក៏លាតដៃអោបគាត់ហើយអង្វរថាសូមបងកុំបណ្ដោយឲ្យអូនទៅណាទៀតឲ្យសោះយើងម្នាក់សុទ្ធតែត្រូវការសេចក្តីស្រឡាញ់ដែលគ្មានលក្ខខណ្ឌនៅពេលដោះស្រាយជាមួយដៃគូដែលបាក់ទឹកចិត្តដល់ការអត់ការងារធ្វើនៅផ្ទះឥតប្រយោជន៍កុមារម្នាក់ដែលឆ្លងកាត់វ័យជំទង់ដោយស្រែកថាខ្ញុំស្អប់ប៉ាម៉ាក់ណាស់ឬអាណាព្យាបាលម្នាក់ដែលមានជំងឺភ្លេចភ្លាំងច្រើនដែលនិយាយថាឯងអាក្រក់ចំពោះអញណាហើយលួចលុយអញទៀតស្ថានភាពទាំងនេះលបងលោសមត្ថភាពរបស់យើងឲ្យបន្តសេចក្តីស្រឡាញ់ចាតើយើងអាចបន្តស្រឡាញ់ទៀតទេនៅពេលដែលបុគ្គលម្នាក់ដែលធ្លាប់នាំយកអំណរជាខ្លាំងមកឲ្យយើងតែពេលនេះបុគ្គលនោះបាត់បង់ចំណុចទាំងអស់នោះស្ទើរតែគ្មានសល់ទៅហើយនោះនៅពេលណាទំនាក់ទំនងមានរបួសស្នាមហើយគ្រោះថ្នាក់ផ្នែករាងកាយទំនងជានឹងកើតឡើងឆាប់នោះភាពវាងវៃនិងប្រាជ្ញាមានតួនាទីសំខាន់ណាស់នេះគឺជាពេលដែលត្រូវបញ្ចូលជំនួយពីអ្នកជំនាញជាមួយនឹងសេចក្តីអធិដ្ឋានរបស់អ្នកសេចក្តីស្រឡាញ់នៅតែអាចបន្តបង្ហាញបានបើទោះបីជាស្ថិតនៅក្នុងស្ថានភាពចម្រុងចម្រាស់យ៉ាងណាក៏ដោយប៉ុន្តែអ្នកជំនាញអាចជួយអ្នកឲ្យដឹងកន្លែងដែលត្រូវកំណត់គោលនៃការដែលចាំបាច់មានមនុស្សមួយចំនួនដែលកំពុងតែត្រូវការសេចក្តីស្រឡាញ់របស់អ្នកម្ដាយតូរបស់អ្នកអ្នកជិតខាងរបស់អ្នកកូនប្រុសដែលកូនប្រុសរបស់គាត់ត្រូវទៅជួបលោកវិជ្ជបណ្ឌិតគណៈគាត់មិននៅមានបរិះចំណាស់ឯព្រះវិហារខណៈពេលដែលគាត់មិននៅមានបរិះចំណាស់នៅឯព្រះវិហារដែលមានរឹកពីគំរូគំរើយមានស្ត្រីនៅកន្លែងធ្វើការដែលតែងចាប់កំហុសនឹងអ្វីដែលអ្នកធ្វើមានបងស្រីដែលចេះតែបន្ទោសអ្នកមានឪពុកដែលដាច់អហង្ការរបស់អ្នកមានសិស្សនៅសាលាដែលធ្វើឲ្យអ្នកឈឺចាប់មានចៅហ្វាយផ្ដាច់ការនៅឯការិយាល័យរបស់អ្នកប្រែកអូសទាញអ្នកទីតីឲ្យជួយពោគឺពួកគេទាំងអស់គ្នាត្រូវការសេចក្តីស្រឡាញ់របស់អ្នកចាចូលចាំខ្លំមើលចោះការអស្ចារ្យចិត្តកើតឡើងហើយប្រជាម្ចាស់កំពុងបណ្ដាចិត្តឲ្យអ្នកជួយនរណាម្នាក់ឬនៅវេលានេះតើនរណាត្រូវការសេចក្តីស្រឡាញ់របស់អ្នកបំផុតមនុស្សគ្រប់រូបត្រូវការឲ្យគេស្រឡាញ់ជាពិសេសអ្នកដែលមិនសមនឹងទទួលបានសេចក្តីស្រឡាញ់នោះពួកគេគឺជាមនុស្សដែលត្រូវការវាបំផុតជាអកុសលចិត្តរបស់ពួកគេអាចនៅរឹងហើយពួកគេទំនងជាមិនសូវជាចង់ផ្សារភ្ជាប់នឹងបំណងសេចក្តីស្រឡាញ់របស់អ្នកដែលតកតងនឹងពួកគេឡើយប៉ុន្តែចិត្តនេះអាចកែប្រែបានឧទាហរណ៍មួយគឺរឿងយូសែបក្នុងព្រះគម្ពីរដែលត្រូវបងប្រុសរបស់គាត់បានចំណានជំនីធ្វើបាបដោយចាប់គាត់ទម្លាក់ចូលទៅក្នុងអណ្ដូងមួយឲ្យស្លាប់ក្រោយមកពួកគេបដូរចិត្តហើយសម្រេចលក់គាត់ទៅជាទាសករក្នុងប្រទេសអេស៊ីបវិញប៉ុន្តែដោយសារគាត់នៅស្រឡាញ់ពួកគេគាត់បានអត់ទោសឲ្យពួកគេនៅចុងបញ្ចប់រឿងល្អបានកើតចេញពីរឿងអាក្រក់យូសែបបានសង្គ្រោះគ្រួសារគាត់ពីការអត់ឃ្លាននៅពេលមានគ្រោះទុរភិក្សដែលគាត់បានក្លាយទៅជានាយករដ្ឋមន្ត្រីនៃទឹកដីអេស៊ីបទាំងមូលចូលស្រឡាញ់សត្រូវរបស់អ្នកហើយជួយដល់អ្នកដែលមើលងាយអ្នកលោកយូសែបគឺជាមនុស្សបែបនេះឯងនៅគ្រានោះមានលោកពេត្រុសដ៏មានអំណួតម្នាក់ដែលសន្យាក្តែងពីការស្រឡាញ់ចំពោះព្រះយេស៊ូវដែលមិនចេះរសាយក៏ប៉ុន្តែទីបំផុតគាត់បានក្បត់នឹងទ្រង់3ដងនៅពេលព្រឹកព្រហៀមមុននឹងមានការឆ្កាងព្រះយេស៊ូវកំហុសនឹងភាពអាម៉ាស់របស់គាត់គឺល្វីងជូរចត់ណាស់ហើយកំពុងចាក់ដោតគាត់យ៉ាងខ្លាំងខណៈដែលគាត់ចុកចាប់នឹងអំពើបាបរបស់គាត់ជាពិសេសនៅពេលដែលគាត់បានដឹងថាព្រះយេស៊ូវស្រឡាញ់គាត់ខ្លាំងប៉ុណ្ណាឥឡូវនេះព្រះយេស៊ូវចិត្តត្រូវគេឆ្កាងដោយព្រោះអំពើបាបរបស់គាត់ហើយលោកពេត្រុសខូចចិត្តដោយការបដិសេធមិនស្គាល់ព្រះយេស៊ូវ3ដងលោកពេត្រុសបានចាក់ចេញពីបន្ទប់កាត់ក្តីទៅដោយទឹកភ្នែកគាត់ត្រាច់ចររហូតដល់គាត់បានរកឃើញកន្លែងដដែលនៅក្នុងច្បារហ្គេតសេម៉ានីដែលជាកន្លែងមុននោះប៉ុន្មានម៉ោងព្រះយេស៊ូវបានលុតជង្គង់និងបែកញើសគ្រាប់ធំដូចជាឈាមខណៈដែលព្រះអង្គឈឺចាប់ដោយព្រោះមនុស្សលោកដែលត្រូវបាត់បង់ដោយសារតែអំពើបាបសេចក្តីសោកសង្រេងនឹងការឈឺចាប់ចាក់ដោតក្នុងប្រឡងរបស់លោកពេត្រុសនៅពេលដែលគាត់រំលឹកពីការល្ងង់នៅពេលដែលគាត់រំលឹកពីការលងលក់ភ្លាមបន្ទាប់ពីព្រះយេស៊ូវដែលជាមិត្តរបស់គាត់សូមឲ្យគាត់អធិដ្ឋានឲ្យព្រះអង្គក្នុងក្តីឈឺផ្សានិងសោកស្ដាយគាត់ទ្រហោយំសូមព្រះអង្គអត់ទោសឲ្យទូបង្គំផងព្រះយេស៊ូវអើយសូមអត់ទោសឲ្យទូបង្គំផងត្រង់នេះគឺជាចំណុចប្រែចិត្តក្នុងជីវិតរបស់លោកពេត្រុសពោលគឺជាពេលនៃការប្រែចិត្តវិនាទីដែលគាត់ធ្វើការផ្លាស់ប្ដូរ
ก็ត្រូវបានបន្ទាបខ្លួនដោយសេចក្តីស្រឡាញ់ដ៏មានប្រជាស្នាដែលបង្ហាញពីផ្លូវនៃអំពើបាបនិងចរិតលក្ខណៈដែលខ្វះចន្លោះរបស់គាត់ឥឡូវនេះបានត្រៀមខ្លួនទៅបម្រើអ្នកដទៃជាមួយនឹងសេចក្តីស្រឡាញ់ដែលឥតលក្ខខណ្ឌហើយពេលត្រូវបានផ្លាស់ប្រែទៅជាអ្នកបម្រើការដ៏ប៉ិនប្រសប់ម្នាក់មកថ្វាយព្រះជាម្ចាស់សេចក្តីស្រឡាញ់មានអំណាចប្រជាស្នាសេចក្តីស្រឡាញ់អាចព្យាបាលសេចក្តីស្រឡាញ់គឺជាការផ្លាស់ប្ដូរជីវិតសេចក្តីស្រឡាញ់គឺជាកូនសោទៅរកទំនាក់ទំនងល្អសេចក្តីស្រឡាញ់គឺជាបដិហារពោលគឺជាអំណោយរបស់ព្រះជាម្ចាស់ចំណុចទី7សំណួរធំមួយសម្រាប់អ្នកតើមានរឿងអ្វីកើតឡើងនៅក្នុងមនុស្សម្នាក់ដែលមិនគួរឲ្យស្រឡាញ់ដែលប្រហែលជាមនុស្សគំរោះគំរើយហើយមួម៉ៅក្តៅក្រហាយច្រើនធ្វើឲ្យអ្នកដទៃឈឺចាប់ជាញឹកញាប់ជាមនុស្សចូលចិត្តឆ្លោះប្រកែកជាមនុស្សដឹងគ្រប់រឿងនិយាយរួមតើមានរឿងអ្វីកើតឡើងនៅពេលមនុស្សប្រភេទនេះឆ្លើយតបទៅនឹងសេចក្តីស្រឡាញ់ប្រភេទអាកាពេជាសេចក្តីស្រឡាញ់គ្មានលក្ខខណ្ឌនោះការផ្លាស់ប្ដូរដ៏គួរឲ្យកត់សម្គាល់មួយនឹងកើតមានឡើងពួកគេនឹងបានត្រឡប់ក្រោយហើយចាប់ផ្ដើមដំណើរថ្មីដែលប្រកបដោយព្រលឹងវិញ្ញាណវិញបើសិនជាភ្នែករបស់យើងអាចបើកចំហវិញម្ល៉េះយើងនឹងមើលឃើញទេវតាសួគ៌កំពុងកែប្រែបុគ្គលនេះហើយការវិវត្តខាងព្រលឹងវិញ្ញាណក៏កំពុងកើតឡើងដែរប្រៀបដូចជាដង្កូវប្រែក្លាយទៅជាដុកឌឺរួចហើយក្លាយទៅជាមេអំបៅដ៏ស្រស់ស្អាតមួយអញ្ចឹងគឺជាមនុស្សថ្មីម្នាក់ដែលមានពោរពេញដោយសេចក្តីស្រឡាញ់ចេញពីបុគ្គលចាស់ចំណុចទី8សេចក្តីអធិដ្ឋានដ៏សំខាន់តើនឹងមានរឿងអ្វីកើតឡើងនៅពេលដែលយើងចាប់ផ្ដើមអធិដ្ឋានសូមឲ្យព្រះជាម្ចាស់ប្រព្រឹត្តល្អចំពោះបុគ្គលដែលស្អប់យើងមើលងាយយើងនឹងធ្វើទុកបុកម្នេញយើងនោះតើអ្នកគិតថានៅពេលយើងអធិដ្ឋានសម្រាប់មនុស្សដែលធ្វើឲ្យយើងឈឺចាប់វាជួយកែប្រែឥរិយាបថរបស់យើងចំពោះពួកគេដែរទេតើយើងអាចសាព្រោះឥរិយាបថសមរម្យចំពោះអ្នកដែលយើងសំតែដាក់បណ្ដាសាជាងឲ្យពោនោះដោយវិធីណាតើអ្នកធ្លាប់មានបទពិសោធន៍យ៉ាងណាខ្លះតើវាមានតម្លៃសមឲ្យយើងសាកល្បងឬទេការអស្ចារ្យនៃសេចក្តីស្រឡាញ់នឹងកើតមានឡើងតាមរយៈការអធិដ្ឋានការអត់ទោសការប្រព្រឹត្តសប្បុរសហើយនឹងឥរិយាបថដែលប្រកបដោយសេចក្តីស្រឡាញ់ចំណុចទី9សេចក្តីស្រឡាញ់ស៊ូទ្រាំនឹងការជិះចាប់តើយើងយកគោលការណ៍ព្រះគម្ពីរមកអនុវត្តនៅក្នុងជីវិតរបស់យើងក្នុងផ្ទះរបស់យើងជាមួយសាច់ញាតិរបស់យើងនិយោជិតរបស់យើងបានល្អប៉ុណ្ណានៅពេលគេប្រព្រឹត្តបែបមិនយុត្តិធម៌ចំពោះយើងនោះនៅក្នុងជំពូកនៃសេចក្តីស្រឡាញ់នៃព្រះគម្ពីរបានលើកទឹកចិត្តយើងថាឯសេចក្តីស្រឡាញ់តែងតែអត់ធ្មត់ហើយក៏សប្បុរសសេចក្តីស្រឡាញ់មិនចេះឈ្នានីសគឺអសប្បាយតែនឹងសេចក្តីស្មោះត្រង់វិញក៏គ្រប់បាំងទាំងអស់ជឿទាំងអស់សង្ឃឹមទាំងអស់ហើយទ្រាំទ្រទាំងអស់រីឯការអធិប្បាយនោះនឹងត្រូវបាត់ទៅការនិយាយភាសាដទៃនឹងត្រូវឈប់ហើយចំណេះក៏ត្រូវសាបសូន្យទៅដែរតែឯសេចក្តីស្រឡាញ់មិនដែលផុតឡើយសាកគិតទៅមើលថាវាមានឥទ្ធិពលប៉ុណ្ណាបើយើងអាចយកគោលការណ៍ស្រឡាញ់គ្មានលក្ខខណ្ឌគ្រប់ស្ថានភាពនេះមកអនុវត្តនៅក្នុងគ្រួសាររបស់យើងនិងអ្នកដទៃនោះតើអ្នកត្រៀមខ្លួនដើម្បីពិសោធន៍សេចក្តីស្រឡាញ់មួយនេះហើយឬនៅចូលរើសយកនរណាម្នាក់ដែលអ្នកមិនសូវចូលចិត្តនៅក្នុងជីវិតរបស់អ្នកហើយចាប់ផ្ដើមធ្វើរឿងល្អៗចំពោះបុគ្គលនោះដោយការបង្ហាញសេចក្តីស្រឡាញ់ដោយចំណាយពេលវេលាឬលុយកាក់ផងប្រសិនបើចាំបាច់រួចចាំសង្កេតមើលថាមានអ្វីនឹងកើតឡើងក៏ត្រូវលទ្ធផលសម្រាប់ខ្លួនអ្នកទុកជាការរំលឹកមួយថាព្រះនិងសេចក្តីស្រឡាញ់អាចកែប្រែមនុស្សនិងក្លាក់ស័ក្តិបានឥឡូវនេះបន្តឈានមួយជំហានទៀតតើព្រះគម្ពីរសរសេរអំពីសេចក្តីស្រឡាញ់យ៉ាងដូចម្តេចនៅក្នុងសារដែលព្រះប្រទាននៅលើភ្នំនៃព្រះពរត្រូវស្រឡាញ់ពួកខ្មាំងសត្រូវត្រូវឲ្យពរដល់អ្នកណាដែលប្រតិបត្តិប្រាសាត្រូវប្រព្រឹត្តល្អនឹងអ្នកណាដែលស្អប់អ្នករកគ្នាហើយត្រូវអធិដ្ឋានឲ្យអ្នកណាដែលធ្វើទុកបៀតបៀនដល់អ្នករកគ្នាវិញបើជាញឹកញាប់យើងមានការពិបាកស្រឡាញ់មិត្តភក្តិរបស់យើងទៅហើយចុះតើកាន់តែពិបាកប៉ុណ្ណាទៅទៀតដែលត្រូវស្រឡាញ់សត្រូវរបស់យើងនោះតើព្រះជាម្ចាស់ទ្រង់មានប្រាប់បន្ទូលមកកាន់អ្នកយ៉ាងដូចម្តេចអំពីគោលការណ៍នៃសេចក្តីស្រឡាញ់បើសិនយើងវឹកហាត់អត់ទោសឲ្យសត្រូវរបស់យើងឥឡូវនេះតើនោះនឹងមិនរៀបចំខ្លួនយើងសម្រាប់ពេលអនាគតឲ្យស្រឡាញ់និងអត់ទោសដល់អ្នកដែលបៀតបៀនយើងហើយនឹងប្រព្រឹត្តការអាក្រក់ប្រឆាំងនឹងយើងទេឬអីរឿងសេចក្តីស្រឡាញ់នេះពិតជាលំបាកសម្រាប់យើងមែនតើយើងអាចនឹងស្រឡាញ់អ្នកដែលធ្វើឲ្យយើងឈឺចាប់បានយ៉ាងដូចម្តេចនឹងកើតទៅអ្នកត្រូវគេសម្លាប់និងអ្នកទោសជាច្រើនត្រូវបានជាប់ឃុំឃាំងដោយសារជំនឿរបស់ពួកគេសុទ្ធតែមានសេចក្តីស្រឡាញ់បែបនោះអាចមានសត្រូវខ្លះក្នុងជីវិតបច្ចុប្បន្ននេះដែលស្អប់យើងធ្វើទុកឬមើលងាយយើងហើយសាហាវខុសខើ
เมื่อเตอปุเกกำลังจะมีสิกได้ตรตราโดยการรำลึกบำเพ็ญวินิจฉัยตุริกอนนังเพื่อเอาเนื้อชีจกจับครองจัดเนื้อตั้งโนอาเจียมนุษย์ครองกรุษาบ่อเยื้องหรือกราครุษาอาเจียมนุษย์ครองประวิยสตรีนโยบายหรือจีเนื้อได้ประชันจมวยนจำเนื้อศาสนาบ่อเยื้องตายเยอะดอกสายปัญญานี้ดาววิธีหน้าจานเราไปยังอธิษฐานทรงประกอบบ่อตรงนพระองค์นั้นช่วยចំណុចទី10និយាយពីលោកអេនរីកូបង្ហាញសេចក្តីស្រឡាញ់ដល់អ្នកដែលបៀតបៀនដល់គាត់លោកអេនរីកូត្រូវជាប់ឃុំឃាំងដោយពួកហ្គេស្តាពូក្នុងកំឡុងសង្គ្រាមលោកលើកទី2នៅទិវាគ្រិស្តមាសឆ្នាំ1944អ្នកមើលការខុសត្រូវជំរុំបានហៅគាត់ឲ្យទៅមើលអាហារដ៏មានអជារសដែលគាត់បានដាក់រៀបលើតុរបស់គាត់ហើយក៏ប្រាប់ទៅអេនរីកូដោយសំណើចក្អាកក្អាយថាអាហារទាំងនោះគឺជាភរិយារបស់អេនរីកូបានផ្ញើមកឲ្យអេនរីកូគេនិយាយថាប្រពន្ធឯងពិតជាចុងភៅដល់ចំណានមែននាងបានផ្ញើអាហារមកឲ្យឯងជារៀងរាល់ថ្ងៃអ្នកមើលការខុសត្រូវចម្រុំបាននិយាយចំអកទៀតថាហើយយ៉ាងសប្បាយស៊ីណាស់ចាលោកអេនរីកូស្គមរិញរៃព្រមទាំងស្រីឃ្លានណាស់ប៉ុន្តែក៏តបថាខ្ញុំសង្ឃឹមថាលោកនឹងសប្បាយនឹងអាហារពេលល្ងាចនាពេលគ្រិស្តមាសនេះពីព្រោះខ្ញុំស្រឡាញ់លោកសង្គ្រាមបានបញ្ចប់ហើយលោកអេនរីកូត្រូវបានដោះលែងពេលឆ្នាំក្រោយមកគាត់បានជាមានសាច់មានឈាមឡើងវិញហើយបានសម្រេចចិត្តនាំភរិយារបស់គាត់ធ្លាប់ទៅលេងក្រុងដែលគាត់ធ្លាប់ជាប់ឃុំឃាំងវិញគេទាំងបានទៅទិញអាហារពីផ្សារហើយភរិយារបស់គាត់បានរកកន្លែងចម្អិនអាហារដ៏ឆ្ងាញ់ពិសាមួយពួកគេរកផ្ទះអតីតអ្នកគ្រប់គ្រងជំរំឃើញហើយក៏កោសទ្វារដោយនាំយកអាហារឆ្ងាញ់ៗពីកន្ត្រកទៅជាមួយផងដំបូងអ្នកគ្រប់គ្រងគុកមិនចំណាំគាត់ទេប៉ុន្តែលោកអេនរីកូបានរំលឹកគាត់ថានៅទិវាគ្រិស្តមាស2ឆ្នាំមុនខ្ញុំបានមកអគាររបស់លោកនៅក្នុងគុកខ្ញុំបានប្រាប់លោកថាខ្ញុំស្រឡាញ់លោកអ្នកគ្រប់គ្រងគុកមានអាការៈស្លេកស្លាំងហើយបានភ័យរួញខ្លួនលោកអ៊ីនរីកូក៏ស្ដីឡើងវិញថាកុំភ័យអីភរិយារបស់ខ្ញុំគឺជាចុងភៅចំណានហើយពួកខ្ញុំត្រឡប់មកវិញដើម្បីបរិភោគអាហារដ៏ឆ្ងាញ់នេះជាមួយនឹងលោកទាំងភាពស្រឡាញ់កាំងនិងក្រវីក្បាលដោយការមិនគួរឲ្យជឿនឹងមនុស្សដែលសុខចិត្តធ្វើការល្អស្នងការអាក្រក់ឆ្នាំគុកនោះក៏អញ្ជើញពួកគេចូលផ្ទះហើយបានទទួលលាងអាហារជាមួយគ្នាមុននឹងការសួរសុខទុក្ខចាប់ទៅឆ្មាំគុកបានលុតជង្គង់ហើយទីបំផុតគាត់បានរកឃើញព្រះយេស៊ូវជាព្រះអង្គសង្គ្រោះរបស់គាត់នោះគឺជាការអត់ទោសតើការនោះឬជាអ្វីដែលព្រះយេស៊ូវទ្រង់ចង់មានបន្ទូលនៅពេលព្រះអង្គមានព្រះបន្ទូលថាត្រូវស្រឡាញ់ពួកខ្មាំងសត្រូវត្រូវប្រព្រឹត្តល្អនឹងអ្នកណាដែលស្អប់អ្នករាល់គ្នាចំណុចទី11ជំហានឆ្ពោះទៅរកការរៀនស្រឡាញ់តើធ្វើដូចម្តេចទើបយើងអាចរៀនធ្វើជាគំរូខាងឯសេចក្តីស្រឡាញ់ផ្ទាល់ខ្លួនតើលំអានដែលព្រះយេស៊ូវទ្រង់ប្រទានឲ្យមកបានយើងពិចារណាគ្មានកំណត់ចេះកែប្រែរបៀបស្រឡាញ់របស់យើងទេយើងសឹងតែមិនដឹងថាត្រូវចាប់ផ្ដើមពីកន្លែងណាផងស្ត្រីម្នាក់នៅពេលបានអានអំពីការស្រឡាញ់អ្នកដទៃតាមវិធីរបស់ព្រះជាម្ចាស់បានសារភាពថាខ្ញុំមិនអាចស្រឡាញ់ដោយដែលព្រះជាម្ចាស់ស្រឡាញ់នោះទេគ្មានផ្លូវទេមានមនុស្សខ្លះដែលខ្ញុំពិតជាមិនចូលចិត្តសោះដូចជាសារ៉ាបងស្រីដែលការចំពោះខ្ញុំជាដើមតើខ្ញុំត្រូវស្រឡាញ់គាត់ឬព្រះយេស៊ូវមានប្រាប់បន្ទូលតបថាខ្ញុំត្រូវតែស្រឡាញ់សារក៏ជ្រាបចូលទៅក្នុងចិត្តស្ត្រីនោះដោយដឹងថាព្រះជាម្ចាស់ទ្រង់ចង់ឲ្យនាងក្លាយជាបុគ្គលដែលប្រកបដោយសេចក្តីស្រឡាញ់នាងក៏សម្រេចចិត្តថាខ្ញុំនឹងអធិដ្ឋានរាល់ថ្ងៃដើម្បីឲ្យខ្ញុំអាចស្រឡាញ់គឺស្រឡាញ់ទាំងសារ៉ាជាបងស្រីរបស់ខ្ញុំនិងជាអ្នកដទៃទៀតមិនថាជាពួកគេជាមនុស្សបែបណាឬក៏ខ្ញុំមានអារម្មណ៍យ៉ាងណាចំពោះពួកគេឬក៏គេបានធ្វើអ្វីមកលើខ្ញុំនោះទេតើទៅរួចទេថាគោលការណ៍នៃសេចក្តីស្រឡាញ់នេះអាចលាតសន្ធឹងទៅដល់ការស្រឡាញ់ប្តីឬប្រពន្ធដែលលែងលះគ្នាហើយដែរលោក Mark Finlay ថ្លែងពីសេចក្តីស្រឡាញ់ដែលឥតលក្ខខណ្ឌហើយដែលមិនអាចពន្យល់បានមកយ៉ាងថាគ្មានអ្វីដែលអ្នកអាចធ្វើដើម្បីនាំឲ្យព្រះជាម្ចាស់ឲ្យមកស្រឡាញ់អ្នកតិចជាងមុននោះទេទង្វើរបស់យើងមិនអាចកំណត់សេចក្តីស្រឡាញ់របស់ទ្រង់បានឡើយគឺមានតែបរិយាកាសរបស់ទ្រង់តែប៉ុណ្ណោះនៅពេលយើងបែរខ្នងដាក់ទ្រង់ព្រះអង្គនៅតែស្រឡាញ់យើងដដែលនៅពេលដែលយើងបដិសេធការអញ្ជើញរបស់ទ្រង់ឲ្យមកតាមទ្រង់ព្រះអង្គនៅតែស្រឡាញ់យើងដដែលទង្វើរបស់យើងអាចធ្វើឲ្យទ្រង់ជឿចាប់ចម្រោះខុសឆ្គងរបស់យើងតែប៉ុន្មានអាចធ្វើឲ្យទ្រង់ខូចប្រតិការសម្រេចចិត្តអាក្រក់របស់យើងអាចធ្វើឲ្យទ្រង់សោកសង្រេងប៉ុន្តែគ្មានការណាមួយនៃការប្រព្រឹត្តរបស់យើងអាចកែប្រែសេចក្តីស្រឡាញ់ដ៏គ្មានរង្គោះរង្គើរបស់ទ្រង់បានឡើយខ្ញុំមិនអាចងាកចេញពីសេចក្តីស្រឡាញ់នោះបានទេខ្ញុំបានត្រឹមតែក្រាបនៅទីព្រះបាទទ្រង់ហើយអរព្រះគុណព្រះអង្គរហូតចំពោះការស្រឡាញ់មកលើរូបខ្ញុំនេះចាសសូមឲ្យលោកអ្នកក្រឡេកមើលជំហាននៃការផ្លាស់ប្ដូរខ្លះៗទៅរកសេចក្តីស្រឡាញ់ដែលចេះលះបង់យើងអាចងាកចេញពីសេចក្តីស្រឡាញ់បែបអាត្មានិយមទៅរកសេចក្តីស្រឡាញ់ដែលចេះលះបង់ហើយទៅរហូតដល់សេចក្តីស្រឡាញ់ចំពោះសត្រូវរបស់យើងចូលចាំថាភាពអាត្មានិយមគឺជាមូលហេតុសាមញ្ញបំផុតដែលនាំឲ្យមានបញ្ហាប្តីប្រពន្ធវាក៏ជាបញ្ហាចម្បងដែលនាំឲ្យមានការបែកបាក់ក្នុងទំនាក់ទំនងជាច្រើនទៀត
ការរៀនគិតដល់អ្នកដទៃជាជាងការគិតអំពីខ្លួនឯងគឺជាជំហានដែលមានសារៈសំខាន់បំផុតដែលយើងអាចឈានទៅក្លាយទៅជាមនុស្សដែលមានសេចក្តីស្រឡាញ់ដ៏ល្អម្នាក់ជាសារល្បងជំហានទាំងនេះដើម្បីជាការចាប់ផ្ដើមសម្រាប់លោកអ្នកជំហានទី1កំណត់ឲ្យបាននៅវិញ្ញាណបែបអាត្មានិយមដែលមាននៅក្នុងខ្លួនដែលចេះតែរារាំងអ្នកមិនឲ្យស្រឡាញ់តើកត្តាណាខ្លះខាងក្រោមនេះដែលអាចរារាំងអ្នកមិនឲ្យស្រឡាញ់អ្នកដទៃក្នុងគ្រាដែលអ្នកគួរតែស្រឡាញ់សាកគិតអំពីទំនាក់ទំនងជាក់លាក់ណាមួយក្នុងអតីតកាលដែលកត្តាទាំងនេះបានប៉ះពាល់របៀបដែលអ្នកប្រស្រ័យតាក់ទងទៅអ្នកដទៃនាពេលបច្ចុប្បន្ននេះខ្ញុំជឿចាប់ខ្ញុំខឹងខ្ញុំមានភាពល្វីងជូរចត់គំនុំនឹងការតូចចិត្តនៅក្នុងចិត្តខ្ញុំមានអារម្មណ៍ថាគេបដិសេធខ្ញុំនិងគ្មានសារៈសំខាន់អ្វីសម្រាប់គេសោះខ្ញុំមានអារម្មណ៍រំខាននឹងការប្រព្រឹត្តរបស់អ្នកដទៃខ្ញុំគិតថាខ្ញុំមិនចាំបាច់ត្រូវស្រឡាញ់មនុស្សដែលនៅជុំវិញខ្លួនខ្ញុំទេខ្ញុំមិនចង់ចំណាយពេលវេលារបស់ខ្ញុំទៅលើអ្នកដទៃខ្ញុំមានអារម្មណ៍ថាពួកគេនៅក្រោមខ្ញុំសិទ្ធិរបស់ខ្ញុំត្រូវគេបំពានខ្ញុំមិនចង់ឈប់បន្ទោសពួកគេខ្ញុំមិនអាចអភ័យទោសឲ្យគេខ្ញុំច្រើនតែមើលទៅលើលក្ខណៈអាក្រក់របស់ពួកគេជាជាងលក្ខណៈល្អរបស់ពួកគេខ្ញុំចង់បានភាពគ្រប់លក្ខពីអ្នកដទៃខ្ញុំគ្មានពេលធ្វើជាមនុស្សដែលមានសេចក្តីស្រឡាញ់ខ្ញុំគឺជាមនុស្សអាត្មានិយមជំហានទី2សារភាពឬលំទួចំពោះប្រជាម្ចាស់អំពីការស្រឡាញ់បែបអាត្មានិយមរបស់អ្នកចូលទូទៅរកប្រជាម្ចាស់ថាទូបង្គំជាមនុស្សពូកែខឹងនិងមួម៉ៅណាស់ទូបង្គំមានការគុំគួនជាមួយនឹងចាសូមលោកអ្នកថាឈ្មោះអ្នកដែលលោកអ្នកគុំគួននឹងគេទូបង្គំមិនចូលចិត្តមនុស្សខ្លះតតែសោះហើយទូបង្គំក៏មិនទាំងចង់កែប្រែផងប៉ុន្តែស្របពេលជាមួយគ្នានេះទូបង្គំដឹងថាអេរិយាបថបែបនេះពិតជាខុសស្រឡះពីព្រះハរតីរបស់ទ្រង់ជំហានទី3ចូលអធិដ្ឋានសូមឲ្យប្រជាម្ចាស់ដកហូតចិត្តដែលគិតតែពីខ្លួនឯងសរសេរសេចក្តីអធិដ្ឋានថ្វាយព្រះឬក៏អធិដ្ឋានចំថាបុគ្គលនេះជាផ្នែកនៃគ្រួសារទូបង្គំព្រះម្ចាស់អើយទូបង្គំខឹងនឹងគាត់ធ្វើឲ្យទូបង្គំអាម៉ាស់យល់ច្រឡំលើទូបង្គំហើយចិត្តអាក្រក់ចំពោះទូបង្គំអន់ចិត្តតើធ្វើយ៉ាងណាឲ្យទូបង្គំអាចស្រឡាញ់គាត់ដែលបានធ្វើអាក្រក់ចំពោះទូបង្គំបានទៅព្រះអង្គម្ចាស់អើយសូមមេត្តាជួយដកហូតអារម្មណ៍អាក្រក់របស់ទូបង្គំចេញសូមព្រះអង្គដកហូតកំហឹងសេចក្តីមុំម៉ៅអារម្មណ៍លំអៀងទាំងឡាយហើយនឹងការឈឺចាប់ផងទូបង្គំដឹងថាការទាំងអស់នោះមិនមែនមកពីព្រះអង្គទេព្រះអង្គម្ចាស់អើយសូមបដូរទូបង្គំឲ្យស្រឡាញ់បុគ្គលនេះបើទោះបីជាទូបង្គំមិនចង់ក៏ដោយចោះទូបង្គំចង់ឲ្យបានដោយព្រះអង្គកាន់តែច្រើនហើយស្រឡាញ់អ្នកដែលមិនគួរឲ្យស្រឡាញ់មិនថាជាអ្នកដទៃបានធ្វើអ្វីមកលើទូបង្គំទេទូបង្គំចង់ស្រឡាញ់ពួកគេទូបង្គំសូមថ្វាយគ្រប់កិច្ចការទាំងអស់នៅក្នុងជីវិតទូបង្គំទៅព្រះអង្គហើយសូមមានព្រះបន្ទូលប្រាប់ទូបង្គំពីកិច្ចដែលទូបង្គំត្រូវធ្វើមកចោះជំហានទី4ទូសូមឲ្យប្រជាម្ចាស់បង្ហាញអ្នកពិភាក្សាផ្ទុយគ្នានៃសេចក្តីស្រឡាញ់បែបអាត្មានិយមនោះមានន័យថាការអត់ទោសភាពសប្បុរសការលះបង់ខ្លួនពាក្យខ្វល់ខ្វាយការទទួលយកការបង្ហាញនៃការដឹងគុណហើយនឹងការបង្ហាញសេចក្តីស្រឡាញ់បើសិនអ្នកស្ថិតនៅក្នុងចម្បងកំហឹងដោយសារតែកំហុសផ្សេងដែលនរណាម្នាក់បានធ្វើចំពោះអ្នកជួយសូមប្រជាម្ចាស់ជួយអ្នកឲ្យចេះអត់ទោសបើសិនមានទីតាំងណាមួយរបស់សត្រូវនៅក្នុងជីវិតរបស់អ្នកចូលសូមប្រជាម្ចាស់ឲ្យបញ្ជូនទេវតាដ៏មានព្រះចេស្តាមកបំបីចំណងនោះនៅពេលនោះការព្យាបាលអាចកើតមានឡើងហើយអ្នកអាចបានរួចពីការចាប់ចងនេះគឺជាពន្ធកិច្ចរបស់ព្រះយេស៊ូវជំហានទី5ជ្រើសរើសយកសេចក្តីស្រឡាញ់ដែលចេះលះបង់ចំពោះអ្នកដែលធ្វើឲ្យអ្នកឈឺចាប់ចូលនិយាយថានេះគឺជាជម្រើសរបស់ខ្ញុំអាចអត់ទោសឲ្យចាសសូមលោកអ្នកថាឈ្មោះអ្នកដែលលោកអ្នកបានគុំគួននឹងគេដែលបានធ្វើឲ្យខ្ញុំឈឺចាប់ខ្ញុំនឹងអធិដ្ឋានឲ្យគាត់ខ្ញុំចង់ប្រព្រឹត្តនឹងគាត់ដោយសេចក្តីស្រឡាញ់ហើយធ្វើកិច្ចទាំងឡាយដែលបង្ហាញពីសេចក្តីស្រឡាញ់ចំពោះគាត់ជំហានទី6សុខចិត្តប្រព្រឹត្តដោយសេចក្តីស្រឡាញ់បើទោះបីជាអ្នកមិនចង់ក៏ដោយនៅពេលណាដែលអ្នកបានឈានជំហានទាំងនេះហើយភ្លាមសូមកុំភ្លេចត្រូវស្រឡាញ់ខ្លួនឯងផងសូមថែរក្សាខ្លួនប្រាណរបស់អ្នកការធ្វើនេះគេហៅថាការថែទាំខ្លួនទទួលទានទឹកឲ្យបានគ្រប់គ្រាន់ធ្វើការហាត់ប្រាណដែលមានរយៈពេលពី30ទៅ60នាទីឲ្យបាន5ទៅ7ដងក្នុងមួយសប្តាហ៍ទទួលទានបន្លែផ្លែឈើឲ្យបានច្រើនគិតបែបវិជ្ជមានព្យាយាមគេងពេលយប់ឲ្យបាន7ទៅ8ម៉ោងហើយក៏កុំភ្លេចចំណាយពេលក្នុងពន្លឺថ្ងៃដែលជួយដល់សុខភាពដើរលេងខាងក្រៅផ្ទះដើម្បីស្រូបយកខ្យល់បរិសុទ្ធវែងមានទំនាក់ទំនងតាមវិធី2យ៉ាងជាមួយប្រជាម្ចាស់ដោយការអានព្រះបន្ទូលរបស់ទ្រង់ហើយនឹងអធិដ្ឋានដោយទាមទារយកសេចក្តីសន្យាក្នុងព្រះគម្ពីរ
ទង្វើទាំងអស់នេះទំនងជាអាចនាំទៅរកជីវិតមួយដែលមានអាយុវែងជាងសុខភាពប្រសើរជាងនិងបរិសុទ្ធជាងកុំភ្លេចថាសេចក្តីស្រឡាញ់នាំមកនូវសេចក្តីសប្បាយរីករាយហើយភាពសប្បាយរីករាយធ្វើឲ្យអង្គដូហ្វីនមានសកម្មភាពហើយអង្គដូហ្វីនជួយកាត់បន្ថយការឈឺចាប់កាត់បន្ថយភាពតប់ប្រមល់ហើយធ្វើឲ្យកោសិកាធម្មជាតិសម្រាប់សម្លាប់កោសិកាដោយខ្លួនឯងដំណើរការឡើងដែលជួយបង្កើនប្រព័ន្ធការងារក្នុងខ្លួនប្រឆាំងនឹងជំងឺផ្សេងៗនិងពន្យាភាពឆាប់ចាស់នៅពេលដែលលោកអ្នកមានសុខភាពរាងកាយល្អនោះអ្នកងាយនឹងមានចិត្តគំនិតជ្រះស្រឡះហើយមកទៅមានព្រលឹងប្រទះឡើងនិងមានភាពងាយស្រួលជាងមុនដើម្បីបង្កើននូវទំនាក់ទំនងគ្រួសារល្អនិងដើម្បីបង្ហាញនូវសេចក្តីស្រឡាញ់ទៅកាន់ទាំងអ្នកដែលអ្នកយកចិត្តទុកដាក់ទាំងសត្រូវរបស់អ្នកផងចំណុចទី12ការស្រឡាញ់សត្រូវនៅពេលសង្គ្រាមស៊ីវិលនៅប្រទេសអាមេរិកប្រយុទ្ធគ្នារវាងពួកអាមេរិកខាងត្បូងជាសម្ព័ន្ធដែលបះបោរប្រឆាំងជាមួយនឹងពួកអាមេរិកខាងជើងជាទ័ពសហរដ្ឋអាមេរិកឬហៅថាទ័ពសហព័ន្ធមួយថ្ងៃបន្ទាប់ពីចម្បាំងបង្ហូរឈាមនៅ Fredericksburg នៅថ្ងៃទី14ខែធ្នូឆ្នាំ1862កងពលតូចខាងសម្ព័ន្ធរបស់លោក Kershaw បានត្រួតត្រានិងកាន់កាប់ផ្លូវនិងផ្ទះនានានៅជើងភ្នំម៉ារីជញ្ជាំងថ្មដ៏ល្បីមួយនៅប្រជុំទៅនឹងបរិវេណភូមិឋានសត្រូវបានបោះជំរំមួយរយៈ37ម៉ែត្រទល់មុខនឹងផ្លូវមួយកងពលរបស់សាយគីនៃទ័ពសហរដ្ឋអាមេរិកបានប្រយុទ្ធយ៉ាងសាហាវប៉ុន្តែគ្មានប្រសិទ្ធភាពលើបណ្ដោយដងផ្លូវនេះឡើយដែលមានទាហានជាច្រើនអ្នករងរបួសស្លាប់ហើយកូនទាហានជិតស្លាប់បានដេកដួលរាយប៉ាយពេញសមរភូមិសម្រែកស្រែករកទឹកលន់រំពងអាកាសពលបាលត្រី Richard Kirkland របស់កងកម្លាំងសម្ព័ន្ធមិត្តបានអំពាវនាវដល់មេបញ្ជាការរបស់គាត់ថាលោកឧត្តមសេនីយ៍ខ្ញុំមិនអាចទ្រាំនឹងទស្សនវិជ្ជានេះបានទេលោកមេបញ្ជាការរបស់គាត់ពោលថាមានរឿងអីលោកពលបាលត្រីគាត់តបថារាល់យប់ថ្ងៃខ្ញុំឮតែមនុស្សកំសត់ទាំងនេះស្រែកដង្ហោយរកទឹកហើយខ្ញុំទ្រាំលែងបានទៀតហើយខ្ញុំមកសូមការអនុញ្ញាតទៅរកទឹកឲ្យពួកគេលោកមេបញ្ជាការថា Richard ឯងមិនដឹងទៅឬអីថាឯងនឹងត្រូវក្របកំភ្លើងទម្លុះក្បាលភ្លាមឲ្យតែឯងហ៊ានបោះជំហានឆ្លងជញ្ជាំងនោះលោក Richard តបថាបាទលោកនាយខ្ញុំដឹងប៉ុន្តែបើលោកនាយអនុញ្ញាតខ្ញុំនឹងប្រថុយលោមើលលោកមេបញ្ជាការថា Richard អើយខ្ញុំមិនត្រូវអនុញ្ញាតឲ្យឯងប្រថុយនឹងគ្រោះថ្នាក់ដូចនេះទេប៉ុន្តែមនោសញ្ចេតនាដែលបណ្ដាចិត្តរបស់ឯងនោះគឺថ្លៃថ្លាណាស់ដែលខ្ញុំមិនអាចជំទាស់នឹងសំណើរបស់ឯងបានទេទឹកចិត្តថាព្រះជាម្ចាស់នឹងការពារឯងទៅចោះលោក Richard តបថាបាទអរគុណលោកនាយក្រសែភ្នែកភ្លឺប្រកបដោយក្តីរីករាយគាត់ក៏រត់ចុះចណ្ដាលទៅឈប់ត្រឹងមួយសន្ទុះគាត់ក៏ឡើងមកវិញដោយបោះចំហៀនម្ដង2កាំរួចស្រដីថាលោកនាយខ្ញុំលើកកន្សែងដៃពណ៌សមួយបានទេលោកឧត្តមសេនីយ៍ក្រវីក្បាលថាទេ Richard ឯងមិនអាចធ្វើអញ្ចឹងបានទេមិនអាចទេលោកស្នាមញញឹមផងនៅលើផ្ទៃមុខរបស់គាត់ខ្ញុំនឹងប្រថុយលោមើលមនុស្សជាច្រើនខ្លំមើលខណៈតែលោក Richard បោះជំហានទៅលើជញ្ជាំងគាត់លើកក្បាលទាហានដែលរងរបួសម្នាក់ដែលជាសត្រូវនៅចិត្តជាងគេបង្អស់មកចិត្តដើមទ្រូងរបស់គាត់ហើយចាក់ទឹកបញ្ចូលបំពង់កដែលក្រៀមស្ងួតយកសក្តាទាហានក៏ជាខ្នាយឲ្យហើយលោក Richard ក៏តម្រង់អវយវៈដែលបាក់ក្រិចគ្របគាត់ដោយអាវធំដូរប៊ីដុងទឹកដែលអស់ចេញរួចដាក់ប៊ីដុងដែលមានទឹកពេញវិញហើយក៏ងាកទៅរកអ្នកដែលរងរបួសបន្តទៀតគ្រោះថ្នាក់បានផុតទៅដោយសារបេសកកម្មរបស់គាត់ឥឡូវនេះត្រូវបានភាគីទាំងសងខាងយល់ហើយរយៈពេល90នាទីគាត់បានបម្រើទៅគ្រប់សត្រូវដែលស្រែករកទឹកនិងអ្នកខ្លះដែលអាចលើកដៃបានតែតិចក្រោយមកលោកពលបាលត្រី Richard Kirkland បានប្រយុទ្ធនៅក្នុងចម្បាំងនៅ Gettysburg ហើយទីបំផុតបានស្លាប់ក្នុងសមរភូមិនៅ Chickamauga រដ្ឋ Tennessee លោក Richard Kirkland មិនបានបន្សល់ទុកទ្រព្យអ្វីឡើយប៉ុន្តែគាត់បានបន្សល់ទុកនៅមរតកដ៏ថ្លៃថ្លានៃសេចក្តីស្រឡាញ់ដែលលះបង់ខ្លួនដ៏ឥតលក្ខខណ្ឌសម្រាប់មិត្តភ័ក្តិឬក៏សត្រូវរបស់គាត់សូមឲ្យព្រះអម្ចាស់ប្រើប្រាស់លោកអ្នកដើម្បីផ្ដល់ជាគំរូមួយនៃសេចក្តីស្រឡាញ់ហើយនឹងការលះបង់ខ្លួនដើម្បីបំពេញសេចក្តីត្រូវការរបស់អ្នកដទៃនៅក្នុងថ្ងៃនេះនិងជំនាន់នេះសេចក្តីអធិដ្ឋានព្រះម្ចាស់អើយទូបង្គំសូមអរព្រគុណព្រះអង្គចំពោះការស្រឡាញ់ទូបង្គំទាំងអស់គ្នានៅក្នុងគ្រាដែលទូបង្គំម្នាក់មិនគួរនឹងស្រឡាញ់ផងសូមបង្រៀនទូបង្គំទាំងអស់គ្នាឲ្យចេះចាយសេចក្តីស្រឡាញ់អាកាពេនេះបន្តទៅអ្នកដទៃទៀតផងត្បិតពួកគេក៏ជាកូនប្រុសកូនស្រីរបស់ព្រះអង្គ
ហើយក៏ជាបងប្អូនប្រុសស្រីរបស់ទូបង្គំទាំងអស់គ្នាដែរដែលនៅព្រះនាមដ៏ជាទីស្រឡាញ់នៃព្រះជាម្ចាស់អាមែនចាចំណុចទី13ចុងក្រោយគឺសំណួរពិចារណាសំណួរទី1ចូលពិភាក្សាជាមួយគ្រួសារឬក្រុមតូចអំពីការលើកឡើងខាងក្រោមនេះចាក៏ចូលស្រឡាញ់អ្នកជិតខាងរបស់អ្នកដូចជាខ្លួនអ្នកចូលស្រឡាញ់សត្រូវរបស់អ្នកខសេចក្តីស្រឡាញ់ពិតប្រាកដទាមទារការសុខចិត្តញែកខ្លួនទុកមួយឡែកសម្រាប់ផលប្រយោជន៍អ្នកដទៃក៏គេអាចបង្រៀនក្មេងៗឲ្យបង្ហាញសេចក្តីស្រឡាញ់ដែលចេះលះបង់ចំពោះអ្នកដទៃសំណួរទី2ឆ្លុះបញ្ចាំងពីផលប្រយោជន៍សុខភាពនៃការផ្ដល់និងទទួលសេចក្តីស្រឡាញ់ហើយអ្វីបានជាការបង្ហាញនិងការទទួលសេចក្តីស្រឡាញ់មានសារៈសំខាន់ខ្លាំងម្ល៉េះចំពោះសុខភាពរបស់យើងសំណួរទី3តើធ្វើយ៉ាងដូចម្តេចយើងអាចស្រឡាញ់មនុស្សអាត្មានិយមមនុស្សដែលរំលោភបំពានឬធ្វើឲ្យយើងឈឺចាប់បានទៅសំណួរទី4ដោយការប្រយ័ត្នប្រយែងសម្រាប់សុវត្ថិភាពតើធ្វើយ៉ាងណាយើងអាចចែករំលែកសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ជាមួយនរណាម្នាក់នៅក្រោមសង្គមក្រៅវណ្ណៈក្នុងកុលសម្ព័ន្ធគួរឲ្យស្អប់ឬក៏ជាជើងកាងតាមដងផ្លូវដែលកំពុងត្រូវការសេចក្តីស្រឡាញ់ជាខ្លាំងដែលមានគុណតម្លៃក្នុងខ្លួនខុសពីយើងតើកិច្ចការនេះជាទំនួលខុសត្រូវរបស់ខ្ញុំឬសំណួរទី5សូមគូសរូបមួយបង្ហាញពីការប្រព្រឹត្តដោយសេចក្តីស្រឡាញ់ចាសសូមឲ្យព្រះទ្រង់បានទទួលសេរីល្អនិងព្រះចេស្តាហើយសូមឲ្យអស់លោកអ្នកនាងបានប្រកបដោយព្រះគុណនិងសេចក្តីសុខសាន្តអំពីព្រះដ៏ជាព្រះវរបិតានិងពីព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងរាល់គ្នាអាមែន